ស្ដាយក្រោយរីទស្សនាដូចទៅទៅបាទសាសាឡាជឿដែរនោះជឿដែរជឿថាអត់ដែរទៅរៀនសោះចេះដែរជឿដែរអត់ដែរទៅរៀនសោះហើយថាមេរៀនទៅលោតមកឲ្យតពួកម៉ាក់ទៅសេឲ្យតពួកម៉ាក់ប្រាប់ហើយ homework អីតពួកម៉ាក់ដាក់ឲ្យអត់ដែរចេះឆ្លើយខុសមួយម៉ាត់ឥឡូវចង់ប្រសាមើលឥឡូវបងប្អូនខ្លាំងចង់ប្រមួយខ្ញុំហ៎ឥឡូវទាំងអស់គ្នាប្រមាណពាន់អ្នកហ្នឹងប្រមួយខ្ញុំម្នាក់ឯងហូមវើអត់ទី9ហ៊ានទេឥឡូវហ៊ានអត់ហ៊ានអត់ចាត់ចាញ់ឥឡូវចេះដាក់ពិន្ទុឲ្យដឹងខ្ញុំឃើញអ្នករៀនអូមកត្រង់ភ្លឹងឃើញនេះបងប្អូនបងប្អូនអស់គ្នាហ្នឹងណាណាអ្នកគេដាក់ homework មកមិនដឹងស្អីទេមេរៀនទី10ថ្នាក់ទី9 homework កិច្ចការផ្ទះសំណួរទី1ត្រៀមយ៉ាត់ចាញ់ខ្ញុំតើបៀមួយហ៊ូមានប្រមាណសន្លឹកហា52ខុស55អាខ្មោច3ទៀតអញ្ចឹងខ្ញុំបាន10បងប្អូន0ចាយយ៉ាសំណួរទី1សំណួរទី2មេរៀនទី10ថ្នាក់ទី11វិញឡើងបើថ្នាក់ឯនេះខ្ចងហើយនឹងឆ្កែធ្វើដំណើរតាមខ្នល់ពីព្រែកភ្លៅទៅអូអស័យតើអាមួយណាលឿនជាងអេឆ្លើយស្រុកគ្នាខ្ចងឬឆ្កែខុសឆ្កែលឿនជាងមិនដែលឆ្កែបោលឿនជាងខ្ចងជឿជាងខ្ចងសូនបន្ទុខ្ញុំ10បន្ទុយូរយូរទៅគេខ្ចង់លឿនជាងឆ្កែចាញ់ទៀតសំណួរទី3មេរៀនទី8ឆ្លាក់ទី9ពូធីនិងមីងច័ន្ទការហើយកូនមួយឆ្នាំមួយមួយឆ្នាំមួយតើ20ឆ្នាំកូនប្រមាណកូនប្រមាណ2ខុសកូនតែ10ទេបាន10គាត់ពជាកំណើតសូមខ្ញុំ10ទៀតសំណួរសំណួរនេះមេរៀនទី8ថ្នាក់ទី10សួរថាបារីមួយកញ្ចប់មាន20ដើមក្នុងមួយដើមយើងហឺតបាន10ហឺតតើមួយកញ្ចប់មានប្រមាណហឺតមួយកញ្ចប់20ដើមមួយដើម10ហឺតតើមួយកញ្ចប់ប្រមាណហឺតយើងជួបបានប្រមាណហឺត200ហឺតខុស180ហឺតគេសុំអស់ពីដើមប្រៃតំណាជួគេសុំហើយខ្ញុំ10បងប្អូន0សំណួរចុងក្រោយតែដូចអស់ហើយណាយើងម្នាក់ផឹកថាញ៉ាំចុះញ៉ាំកានផឹកក៏បានដែរញ៉ាំពោការីស្វិតម្នាក់អស់12កំប៉ុងតើ2 10នាក់ផឹកអស់ប្រមាណកេះ
ម្នាក់210កំប៉ុង210ផងអត់ចេះអត់ចេះលេខមែន12គុណនឹង12ស្មើ144 144គុណនឹងមកកេះវា24ស្មើនឹង6កេះបងប្អូនខ្ញុំ10បងប្អូន0សរុបពិន្ទុបងប្អូន0លើ0ខ្ញុំ40ស្មើនឹងនីតិ AA បងប្អូន WZ អត់មានពីណាត្រូវរង្វាន់មួយទៅទេគាត់អត់ដែលទៅរៀនទេម៉ោងរៀនម៉ោង7ចូលខ្ញុំម៉ោង7ញ៉ែដែរចិត្តដល់ប៉ោងទៅផ្ទះបានទៅផ្ទះអេម៉ាហាត់នេះបងធ្វើ homework មិញគាត់តែលួចស្ដាប់បងឯងរៀនមិញអូនសើចឡើងរឹងសិតកុយណាអូអានឹងផងបាក់របស់គេសងគេលើទីបានឯងខ្លែងនេះឯងទៅយកគុំប្រួយពិនប្រៃពុនដែរសងមកហើយតែជើងមន់មកផ្ញើយើងហ្នឹងហើយនឹងពុកករីស្វេតណែហ៎ថ្ងៃហ្នឹងលើម៉ាយខ្ញុំរករឿងរដងចេញម៉ោងចេញម៉ោង5ទៅដល់ថ្ងៃម៉ោង6យើងជានៅញ៉ៃគ្នាញ៉ៃគ្នាលឹតមកដល់ម៉ោង6ចូលថ្ងៃម៉ោង7ម៉ាយខ្ញុំដឹងហើយស្អីបន្ទោសខ្ញុំម៉ែយើងស្អីខ្ញុំនឹងអត់ម៉ែហ៎ផឹកឲ្យខ្លាំងខ្លាំងទៅវាឆាប់ឆ្អែតនេះដាក់ជុំគេលើកអកអត់សតែចេះគេលើកដល់ហ្នឹងចេះបច្រកឯងមើលតែឯងនឹងមន់អាបច្រកមិនអីមកដាក់អីផឹកតាមជំរួលទៅថៃតាកំប៉ុកហ្នឹងវាមកជុលមួយមាត់នឹងឈឺហ៎ដឹងឈឺហ៎បាយគ្នាឯងមួយសិនស្រឡាញ់គ្នាដាក់សិតភូភូអូនៅដល់ហើយមកអញ្ចឹងហេមកណាមើលអ្នកត្រឹមអ្នកត្រឹមត្រូវគ្រូបញ្យលមិញអញ្ចឹងមិនសូវយល់កន្លែងហ្នឹងនេះមិនយល់បើហ្នឹងអត់សេផងហើយនៅសាលាព្រមបញ្យលនេះឯងនេះមែនទេគ្រូគាត់ចង់ដឹងចិត្តឯងអូមិនអត់សេយកឯងយល់អត់ឯងអត់យល់មកអត់សេមិនយល់បងនេះនេះតែម៉ោងវាចេញបាត់នេះដល់ម៉ោងយើងចេញទៅផ្ទះដែរទៅផ្ទះអីលោកគ្រូហៅឈ្មោះតាំងពីព្រលឹមអត់ឃើញអត់ឃើញទេណាញ៉ងហើយច្បងទៅបាត់អីឃើញហេបាត់មិនទៅគាត់ទៅហូមវើកនឹងសួនរៀនរងាប់អីនំចេះចូលមិនរាល់ថ្ងៃយ៉ាងម៉េចហើយអីថៃអីមិនថៃគាត់ថាខ្លាចអនាគតលេចលង់រៀននេះសាជោទេអាជឿអញរៀនជួយរៀនចេះសំខាន់រៀនស្អីសំណាងដែលសំណាងកើតមកមានណាមនុស្សយើងមនុស្សយើងតែមានតែម៉ងមានកណើតណាមិនបាច់រៀនណាឥឡូវឯងក៏បានការងារធំធើដែរណាឯគូថ្មចំណាំចាំមើលឯខំរៀនហើយអញអត់ទៅរៀនចាំមើលអនាគតណាមានជាងណាហើយចាំពាក់អាវសស្លៀកខោខ្មៅទៅឯងចឹងអីឲ្យតែកិច្ចផុតពីផ្ទះមកអាណិតម៉ែឲ្យយើងខំឲ្យលុយឲ្យកាក់មករៀនឯងយើងអត់រៀនចឹងអេទូនទីម៉ែអើចាំកូនវាធម្មតាទេអីឥឡូវឯងចាំមើលឯអនាគតមានជាងអញប្រមាណមកបាយបាយតាណាទៀតយើងទៅអេណៃសួរសិនហ៎ហើយម៉ែអើនោះអត់មានដើរតាមបានមេរៀនអីនៅផ្ទះនេះគាត់តាមបានស្អីគាត់រមៃអើអាចចេះសងញ៉ងអញ្ចឹងសុំបីតែញ៉ាំអីគាត់អត់មានអាណាមេនេះអញ្ចឹងអូយធំត្រូវតែងាប់ទៅខ្ញុំណែពីអ្នកហ្នឹងម៉ោងគេរៀនអត់ដែររៀនទេចូលឆ្នាំហ្នឹងគេចូលចូលគេចាញ់ចាញ់គេមិនដឹងស្អីទេចូលឆ្នាំហ្នឹងញ៉ងលើរីកធំគេកុំម៉ៃធំជាងមុនណាធំហ្នឹងឯងបើមិនដែរចូលសាលាហ្នឹងគេសាលារហូតថ្ងៃត្រង់ក៏ដូចល្ងាចល្ងាចក៏ដូចថ្ងៃត្រង់ហួយគ្មានបានការទៅពីអ្នកគ្មានចេះអីទេនោះចូលសិនជាម៉ែពុកគេដឹងគេគិតមិញណាម៉ែឲ្យគេដឹងមិនដឹងគេគិតមិញខ្ញុំមិនដឹងដែរព្រោះខ្ញុំមិនមែនម៉ែឲ្យគេផងសំខាន់យើងខំប្រឹងរៀនទៅអនាគតទៅយើងភ្លឺស្វាងតែយើងធ្វើ homework ដែរហ៎ homework ស្អីកុំមកធ្វើសោះអត់មានសម្ដាប់ធ្នាប់ណាពេលយើងរៀនយើងរៀននៅផ្ទះយើង
មិនចេះយើងដើរលេងធម្មតាចាំបាច់កិលកិលណាយ៉ាងច្រើនយើងស្រឡាញ់គ្នាខ្លាំងដាក់ដៃគ្នាតែប៉ុណ្ណេះមកបានហើយមិនបាច់លើសនឹងឯងវាលើសអាអូនស្អប់ហេមិនចឹងសងសាឯងទៅធាក់ស្អប់មានណាបងគ្រឹតពេកតាអីស្អប់មកលេខ5ឲ្យរៀងលឿនតិចមកអាចៅអូម៉ាក់នេះអូយអូយអូយអាចងឺយកអូយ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 ជុចជុចចាយនៅតោងអត់ជាប់ទៀតអូយអូយអាយខាយនឹងក្រនបើឥឡូវអាយម៉េចឯងតាអូយជួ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 យអូយអូយអញលេងរួចហើយអឺអាផ្លែមម៉េចអូជួយជួយជួយអញជួយជួយម៉េចអូអូវីកោះបាច់បាញ់ទឹកគ្រីចអឺអឺម៉េចម៉េចអឺអូកែមកកែម៉ៅចុះមក20ឆ្នាំកន្លងផុតទៅតើចេះនោះតាត្រូវទៅយកចៅយកទៅឲ្យស្លាប់ចាយកសងសឹកគេនាំចៅទៅរៀនទៅសូនឯងនាំចៅមកវាយគ្នាអញក្តៅណាស់ដៅណាស់ឯងនាំចៅអីអូបំទៅមុខអាតានឹងឲ្យតាអត់ទៅទេបាក់អីគេចៅមកអើយអញឃើញមុខក្តៅណាស់ម៉ៅអីមកទៀងយើងធ្វើអី20ឆ្នាំជាមកហើយថ្ងៃនេះត្រូវជម្រះបញ្ជីគ្នាឲ្យដឹងសខ្មៅឆោតតែឯងចាស់នៅឆ្លោះគ្នានឹងធ្វើតែឯងមកប្រកួតមួយខ្ញុំជម្រះបញ្ជីសខ្មៅថ្ងៃនេះយកស្អីមកប្រកួតក្លែកមើលចៅមើលចៅណាចៅក្រាន់អើខ្ញុំដឹងតែបរិយាបត្តិថ្មីថ្មីហ្នឹងអាសំគីហ្នឹងអាចៅអាសំណប់បាទមកណែនេះម៉េចនេះគឺអ្នកដែលមានប្រាជ្ញាឆ្លៀសវៃបំផុតបញ្ញាម៉េចដែរចូលរៀនផងមុខដូចត្រីស្រើញអេប្រាជ្ញាមិនសំខាន់លើមុខឯងណែតាកុំនៅខ្លាំងការលើកនេះមិនបាច់ប្រើកម្លាំងបាយប្រើប្រាជ្ញាចៅមកនេះចៅតាឯងប្រកួតមកខ្ញុំថ្ងៃនេះប្រើប្រាជ្ញាខ្ញុំយកចៅខ្ញុំមកប្រកួតហេខ្ញុំក៏យកចៅខ្ញុំមកប្រកួតដែរមានតានៅពីចូលជិតចៅមានតានៅពីក្រោយហើយកុំខ្លាចហើយតាឯងមានរឿងអីខ្ញុំអត់ជុលទេឥឡូវតាឯងមានអីចង់ប្រកួតដែរមកលបងប្រាញ្ញាហូបលេខអូយគួយចៅគួយតាមានតានៅពីក្រោយខ្លាចអីព្រោះតាឯងធ្លាប់ពីដើមឲ្យដឹងឯងធ្លាប់ប្រកួតបញ្ញាចាញ់គ្នាអត់ទេពីមុនតានឹងសត្រូវមួយតាអូថ្ងៃនេះមកជម្រះបញ្ជីគ្នាពីរឿងបញ្ញាអញ្ចឹងចៅឯងកុំខ្លាចសួរអីសួរមកឥឡូវបើខឹងខ្លាំងទេបើចៅខ្លាំងនិយាយដូចអ្នកច្រវឹងម៉េចតានិយាយធំដាវចៅឯងចូលឆ្លូនខ្លាំងឥឡូវចេះបូកលេខ2បូកនឹង3ត្រូវជាប៉ុន្មានអូយតែឯងសួរជ្រៅម្ល៉េះសួរណាគេចុះសួរណាគេសួរចៅឯងនោះហីអា
ចៅងើបឈរនេះសួរខ្ញុំខ្ញុំឆ្លើយណាអាចៅងើបឈរឈរពីបោទាំង3ប្រហែលអញ្ចឹងក៏សួរដែរមេបួនហាស្គាល់ហើយពីបោ3ប្រហែលឆ្លើយត្រូវណាពីបោ3ក៏សួរដែរស្គាល់ហើយឯងឆ្លើយទៅហើយបើឯងឆ្លើយសួរហើយទៅហើយបានរៀនហងឆ្លើយពីបោ3ហ៎អឺម៉ាត់អូពីបោ3មួយដេកវាមិនអាចពីបោ3មួយដេកឡនណាស់ចៅឡនណាស់យ៉ាងយើងមួយហើយហីឥឡូវសួរចៅយើងវិញតាអីម៉េចអញឃើញតែអញចេះតែមួយដេកយក3ស្វាណាតាំងមកដែររៀនផងអញលើកប៉ុណ្ណេះឲ្យមិនរាប់មើលនេះ5ឯងនៅសួរគេខ្ញុំសួរវិញសួរវិញអត់សូវជន់មើលអាសំគីចៅនេះអីអាសំគីតាសំគីអញឃើញអញឃើញសក់ឯងមកក៏ត្រឹងមិនទាន់សិនអូតាមានបញ្ញាស្អីអញសួរសំរួលខ្លីខ្លីរាក់រាក់1បូកនឹង2ស្មើប្រមាណអូយតាសួររាក់អញ្ចឹងខ្ញុំឆ្លើយមកចាញ់1បូក2ហែងបើឆ្លើយមិនចាញ់មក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 ទៅវិញទេម៉ាន1បូក2អាយមានងីរួចទេអាសំនួរនេះអាចកប់ទុកក្នុងកំពីអឺអត់ចេះមួយបុកពីរស្មើអូខេហ៎តែឯងលើកចឹងទៅអីអាចអេះមកចំឡាយនេះអញមិនដែលនឹកស្មានដល់សោះអាទៅទៅត្រូវតាឯងអូខេស្អីត្រូវតាឯងហ្នឹងយកសួរវិញសួរមកអាចៅចូលថ្ងៃនេះពិតជាបានសម្រាប់ជាមិនខាន5បូក6ដក1ប៉ុន្មានស្អី5បូក6ដក1ប៉ុន្មានអើទៅអូយបងប្រុងដកឥឡូវចាំបូកស្អី5បូក6ហ៎ហើយដក1ទៀត5បូកបូក6ដក1នេះសើចអូ5បូក6ដក1ស្មើគេច្បាច់អញខុសលើអញខុសខុសមិនអាផ្លែអើយអញមិនមើលដៃអញនេះហ្នឹងហើយហ្នឹងហើយដល់នឹងស្មើប៉ុន្មានដល់អញសួរវិញ10 5បូកនឹង5ដក10ប៉ុន្មានយាយតាបោកឲ្យតែឯងដោះធ្វើអីទៀតអញដោះឲ្យលើឯងស្មើគ្រូឆ្មាមិនតែយកចេញមកទៅអីមូលនោះវាសោអូមូលហ៎អូយអញដល់ពេលចឹងអញសង្ឃឹមអីទេអើអើយអញសង្ឃឹមតាកូនអញនៅឆ្ងាយអញសង្ឃឹមតាចៅនឹងមានប្រាជ្ញាគ្រាន់តែជួយអញអត់ដល់បើចៅឯងចឹងចឹងឯងតាយើងស្មើគ្នាចាស់តាជុំខាងគ្នាណាមែនពូអូហីចូលអំលេងតែខ្ញុំពូក្រូចអាក្រូចអាក្រូចកូនអាកូនអីអានេះបែកអញប្រមាណឆ្នាំសោះលកសក់ដល់ពូបែកវាយ៉ាងណែពូបែកប្រមាណឆ្នាំមកវិញចង់ភ្លេចអើកូនអញមកហើយកូនអញមកលេងអញហើយកូនអញអោអើយអោសាអោនៅខ្លាអោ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 អ
ពី 3,000 ទេពួកអញចាយសំចៃហ្នឹងណាកូនហើយឯងគាត់អាគុតមិនខ្លាំងទៅបងអឺជូនជូនអ៊ំឯងតិចតួចទៅអ៊ំខ្លាំងអត់អីលើខ្ញុំមានហើយនេះឪកំពុងតែមានកម្រងធ្វើកឋិនផងចុះខ្ញុំឲ្យទៅធ្វើបន់ទៅអីហើយជូនអ៊ំណែខ្លាំងមកជូនអ៊ំទុកផ្សាយអរគុណណាស់គួយក្រូចខ្ញុំក៏មានបានការការខំប្រឹងប្រែងរបស់ខ្ញុំពីអ្នកប្រពន្ធខំប្រឹងប្រែងរៀនពីមុនមកទៅជាចំណេះដឹងច្រើនណាស់ផងហើយអាយ៉ាថៃអាយ៉ាថៃត្រមតាអញអូយមានអីអើទៅមិញហើយមានផ្លែក្រូចអញហ៎បបមីបបមីឈប់អឺបបមីហើយមកពីណាសម្រាប់នេះមកលៀបពុកស្លៀកពាក់ខោមិនខោអាវមិនអាវឡើងទៅស្រុកគេខ្ញុំទៅបំពេញការងារបន្ថែមនៅក្រុមហ៊ុននៅសុខាវទៀតអីយូរទៅនាំនេះពាក់កន្លៃវ៉េអត់ទេបាច់តាហើយអត់ខ្មាស់ញោមឯអីហើយមិនហ្នឹងនេះមិត្តភក្តិកូនឯងហើយចៅអកូនរៀនមួយគ្នាហើយមិនបានដាក់ខ្លួនដែរហ៎ដាក់ខ្លួនម៉េចដាក់មិនកាត់សក់កាត់អីចេញហ្នឹងបងអត់លុយកាត់អញ្ញោមឯងមិនហ្នឹងឈឺឯងសក់អត់ឈឺមែននៅតែរងចាំថ្ងៃវាកាត់ទេឥឡូវអត់មានលុយអូចាំណាទៅញ៉ែហ្នឹងហើយតាមប៉ុណ្ណាពីដែលយើងរៀបការរៀងខ្លួនហ្នឹងធ្វើឲ្យប្តីខ្ញុំយើងសិតតែមានលុយតិចតួចដូចគ្នាប៉ុន្តែដោយសារកំណត់របស់ខ្ញុំដោយសារការចំណេះដឹងរបស់ខ្ញុំខ្ញុំរៀនបានច្រើនពីអតីតពុនរបស់ខ្ញុំភាសាគ្នាខ្ញុំចេះតែរោស៊ីទៅកាក់កបឡើងកាក់កបឡើងអញ្ចឹងណាឯងបាយពីក្រោយឯងហ្នឹងចេះអារឿងទីអតីតដែរបៀមានបានហូបបានហូបឡោះទីបៀអូចឹងបានមកពីពាក់មីបណ្ដាបណ្ដោយចំពោះការសិក្សាពេលកំពុងតែសិក្សាពេលមីអត់ខំប្រឹងសោះវល់ដើរលេងអញ្ចឹងធ្វើឲ្យជីវិតយើងវាអត់ឡើងរួចចឹងមិនមានការងារធ្វើអត់ខ្ញុំដេកធ្វើឡោះចេះយកលុយទៅឃើញថាសម្លាញ់ជាមួយគ្នាចាំទៅធ្វើការជាមួយខ្ញុំមើលជំងឺសិនណាហើយចាំមកធ្វើការជាមួយខ្ញុំចុះអត់ចងការទេឲ្យជូនជូនអើយល្អដល់អើយសុំសុំនឹងសុំការងារធ្វើផងអើមិនអីទេហើយមកគ្នារៀនមួយគ្នាយកទៅអូហ្វីសណាខ្លាចដៅណាស់ហើយជួយជួយតើកូនជួយកូនតើបាទកូនចាស់មករៀនខ្លាំងខ្លាំងសិលមកចាប់រមកឆ្កងសូមមេត្តាកថាទៅទូបាទសូមអរគុណបាទ